ជំរាបសួរប្រិយមិត្តអ្នកកំពុងសិក្សានៅក្នុងកុំព្យូទ័រថ្ងៃនេះផងដែរខ្ញុំថ្ងៃនេះខ្ញុំចង់បង្ហាញអំពីមេរៀន Adobe Photoshop បន្តទៅទៀតសិក្សាអំពី tool នីមួយៗអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរខ្ញុំបន្តមេរៀនទៀតកាលពីមុនមកយើងមានរៀនអំពី healing brush 2 អញ្ចឹងនៅថ្ងៃនេះខ្ញុំរៀនអំពី brush 2 ហើយនឹង pencil 2 color replacement 2 ហើយនឹង cleaning អញ្ចឹងតើវាតួនាទីវាប្រើសម្រាប់ធ្វើអ្វីខ្លះ ហើយតួនាទីវាកន្លែងនេះខ្ញុំចង់បង្ហាញនៅក្នុងថ្ងៃនេះអំពី brush 2 ហើយនឹង pen 2 ហើយនឹង color replacement 2 អញ្ចឹង តើវាប្រើតួនាទីនេះគឺសម្រាប់អីខ្លះបងប្អូនអនុវត្តជាមួយខ្ញុំមុនដំបូងខ្ញុំបើកយករូបភាពយកមកអនុវត្តយកហ្វីលអូផិនជ្រើសរើសរូបភាពមួយណាមកដែលបងប្អូនចង់នេះខ្ញុំយករូបភាពនេះអូខេចាំដល់ទីតាំងកន្លែងនេះកន្លែង ចឹងខ្ញុំបកកាត់ layer មួយដើម្បីបកកាត់ layer បងប្អូនយកពាក្យខាងក្រោមនេះនេះនៅខាងក្រោមចឹងវាថា create a new layer បងប្អូនចុចមួយមកហើយចឹងបងប្អូនចង់ការធ្វើជា ปอนบริปรัสจังเนาะนั่นไงถ่ายปอกถ่ายอีหยังโอเคให้นี่คือเวียมีจิตรเจริญสําหรับเอาយើងอนุวัติจังประทูนั่นคือประสําหรับกายประทายจิตปอกที่อีหยังนั่นไงให้ทําใบบ้านบ่าวๆมาโจกันหลายนี้มา ហើយមើលទីតាំងនៅកន្លែងនេះនេះហ្នឹងហើយបងប្អូនចុចអាហ្នឹងមកគឺមានហើយអូខេអញ្ចឹងប្រាស់ធូនឹងគឺសម្រាប់តួនាទីវាប្រើដូចជាបងប្អូនចង់ដាក់លុកឈើអីអញ្ចឹងនេះហ្នឹងហើយធ្លាក់ពីលើធ្លាក់អីអញ្ចឹងមកទៅខាងក្រោមអញ្ចឹងហ្នឹងមកអាហ្នឹងគឺប្រាស់ធូនឹងគឺប្រាស់សម្រាប់អញ្ចឹងហើយដល់ពេលកន្លែងលើ ខ្ញុំសូមលុបវិសិនខ្លែង pencil 2 គឺសម្រាប់គូពណ៌មានន័យថាពណ៌ដូចជាដូរមួយសក់អីជាដើមជាមើលខ្ញុំបើកមួយរូបណាមួយដើម្បីដូរមួយសក់អញ្ចឹងខ្ញុំបកកាត់ layer ដដែលថែមពណ៌វានេះអញ្ចឹងរបៀបថែមពណ៌ហ្នឹងបងប្អូនគឺយើងធ្វើម៉េចឲ្យអូវរហូត អញ្ចឹងមកគឺបានដូរពណ៌ហ្នឹងគឺសម្រាប់ការយើងលេងពណ៌តែទីទួចកន្លែង color កន្លែង replacement នេះគឺវាអញ្ចឹងដែរបងប្អូនគឺវាស្ដើងបងប្អូនបន្ថែមកន្លែងនេះទីមកវាអត់សូវមានការសំខាន់ទេទៅហ្នឹងអញ្ចឹងបញ្ជាក់មកម្ដងទៀតថាកន្លែង pen 2 កន្លែង brush 2 នេះគឺប្រើសម្រាប់ដែលយើងចង់ថែមស្មៅ ថែមស្មៅខ្លួនឯងអញ្ចឹងនេះឆ្នៃធ្វើស្មៅខ្លួនឯងអាចធ្វើបានហើយយើងចង់បានពណ៌ឲ្យបងប្អូនដូរកន្លែងនេះមកពណ៌ការឈប់អីហ្នឹងឃើញទេអញ្ចឹងស្អាតចឹងថែស្មៅដល់ខ្លួនឯងនេះថាបងប្អូនថែមសួនថែមអីហ្នឹងទៅគឺស្អាតអញ្ចឹង អញ្ចឹងកន្លែង brush 2 ហ្នឹងគឺប្រើសម្រាប់ការយើងឌីហ្សាញធ្វើជាស្មៅធ្វើអីហ្នឹងពណ៌ស៊ីសុំបងប្អូនឆ្លៃនេះអញ្ចឹងនៅក្នុងមេរៀននេះផងដែរខ្ញុំសូមបញ្ចប់នៅត្រឹមនេះទេចុះបងប្អូនចង់បន្តមេរៀនឬចង់តាមដានក្នុងមេរៀននៅក្នុងវីដេអូខ្ញុំខ្លីៗនេះសម្រាប់ការស្វែងយល់អំពី tool បងប្អូនអ្នកមកក្រោយជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បី
tạm đàn là video thamay thamay đại khuyên nhóm phô bằng tòm tòm xong rạp dưỡng sắc xa tạo ọc nên là mê rin bà tò tới tiệt hay bông phô chú ý chạy lạch hay nè share đảm bây ơi bông phô nà đại mạng tòm dù đăng ẩm phí thu rồi đại quạt xoay dù riêng đồng bông ai dù riêng bán trơn thằng ọc nì hay mạng bạch chăm từ riêng nạc tam xa lạ thế bông phô tạm đàn là khuyên video nhóm năng tất nhóm năng bông riêng bị cần lực xung khăn xung khăn cần lực đồng bố xong rồi dù đằng chẳng khi em xong bên trong này trong video này xin complete chuyên chạy subscribe đăng bay từ tui nơi video mấy mấy đại nhóm học mình to